វាមានក្រុមឡើងបានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងជួបពិភាក្សាអំពីវិបត្តិនៅមជ្ឈមណ្ឌលពាជាមួយមេដឹកនាំប៉ាឡេស្ទីនលោក Mahmoud Abbas នៅទីក្រុងមូស្គូនាថ្ងៃអង្គារសប្តាហ៍នេះវិមានក្រុមឡើងបានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងពិភាក្សាជាមួយមេដឹកនាំប៉ាឡេស្ទីនលោក Mahmoud Abbas នៅក្នុងទីក្រុងមូស្គូនៅថ្ងៃអង្គារនេះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី13ខែសីហាឆ្នាំ2024យោងតាមវិមានក្រុមឡើងមានការរំពឹងទុកអំពីការផ្លាស់ប្តូរទស្សនៈគ្នាជុំវិញស្ថានភាពនៅតំបន់មជ្ឈមណ្ឌលពាដោយផ្អែកលើភាពធ្ងន់ធ្ងរនៃជម្លោះប៉ាឡេស្ទីននិងអ៊ីស្រាអែលនិងមហន្តរាយមនុស្សធម៌ដែលមិនធ្លាប់មានពីមុនមកនៅក្នុងតំបន់កាហ្សាលោកអាប់បឺដែលនឹងត្រូវឋិតនៅក្នុងទីក្រុងមូស្គូសម្រាប់ទស្សនកិច្ចរហូតដល់ថ្ងៃពុធសប្តាហ៍នេះក៏នឹងធ្វើដំណើរទៅកាន់ប្រទេសទូគីផងដែរសម្រាប់កិច្ចពិភាក្សាជាមួយប្រធានាធិបតីលោកថៃយីបអេដូកាននៅពេលបន្ទាប់គូបញ្ជាក់ថារុស្ស៊ីដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយមេដឹកនាំកម្ពុជាអ៊ីរ៉ង់លោកអាយ៉ាតូឡាអាលីខាមីណេក៏ដូចជាមេដឹកនាំអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតម៉ូហាម៉េតប៊ីនសាម៉ែនបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់ជៀសវាងការបង្កអស្ថិរភាពថែមទៀតនៅក្នុងតំបន់មជ្ឈមណ្ឌលពារុស្ស៊ីក៏បានស្ដីបន្ទោសលោកខាងលិចម្ដងហើយម្ដងទៀតចំពោះការមិនអើពើនៅតម្រូវការបង្កើតរដ្ឋប៉ាឡេស្ទីនមួយដែលបានគូររំលេចឡើងតាំងពីឆ្នាំ1967